ស្ដីនេះចង់បង្ហាញមិត្តភក្តិរបស់គ្នារបៀបយក AdSense Hot account យកមកដាក់ក្នុង blocker ដែលមានពាណិជ្ជកម្មបាទណាចាំមើលខ្ញុំធ្វើបងប្អូនមើលហើយនេះគឺពាណិជ្ជកម្មរបស់ខ្ញុំចាស់ហើយយើងត្រូវយកវាទៅ edit ទៀតមិនទេមានថាយកនេះដាក់មើលចេញនេះគឺថាវាអត់ចេញមើលទៅចាំវាអត់មានទេប្រូអីកូដអត់វាមានចេញប៉ុន្តែមើលចាប់ពី2011ឡើងទៅអត់នៅមាន2011ឡើងទៅគឺអាចចេញចេញទេចឹងយកវាធ្វើវាកែវាដាក់ឲ្យចេញតែម្ដងខ្ញុំមានកូដរបស់ខ្ញុំនេះខ្ញុំយកដូរលេខវាមកដូរលេខកូដរបស់យើងកន្លែងលេខកូដរបស់យើងត្រង់ហើយយើងមានកូដនេះយើងចែកយកត្រង់នេះយើងយកកូដវារបស់ខ្ញុំមកយកសំលេខមកហើយយើងយកវាមកទៅលេខត្រង់ដាក់លេខទៀតដូរវាហើយនេះគឺជា website ដែលយើងត្រូវដាក់អញ្ចឹង website របស់យើងត្រូវយក website copy វាដូរ website យើងមក website យើងឈ្មោះអីប្រឡងយើងឈ្មោះអីដាក់ប្រឡងឈ្មោះណាប្រឡងយើងទៅហើយនេះចំនួនលេខរបស់វានេះលេខទំហំគឺចង់ដូរលេខទំហំទៅលេខម៉ាលេខម៉ាតែយើងចង់ដាក់300គុណនឹង250ដាក់700គុណទៅវិញអានេះទំហំវែងមិនដែរប៉ុន្តែលេខនេះចេះលេខចាស់ខាត់លេខ3សេវសេវទៀតហើយយើងមក reload វិញមកទៀតបាទឥឡូវចេញហើយបាទចង់ដាក់ទំហំ300បាទបាទយើងចូលមកវិញមើលចូលមកឬក៏យើងចូលមក copy យ៉ាងមកទៀតមកបានមកមិនយើង copy ដូចនេះចង់ធ្វើចូលមក copy វាក៏បាន copy ទៅតែវាមកតែយើងនៅគេសាយមកស្ដាំនេះវាយសាយបាននេះយើងអានវាមកវាដូរជាលេខទៅលេខទំហំអញ្ចឹងដាក់250គុណ300មុនហើយកម្ពស់វេទរទំហំប្រវែងវេទនេះទៅមើលទំហំ300ដែរអត់បាទចេញនេះគឺទំហំពេជ្រកម្មទំហំ300
bạn thấy trong ăn câu nó dùng đã thì lợi sẽ nói nông trong chuyện đó nông kỳ hạn của một đợt muối đêm cua tệ đắt và được chỉ cam thì còn trăm tệ mấy nông được cam nông lòng cơ muối như thế ai cả ban tè em nó ban tặng bay trong thực tế thì đặt ra đã nó mới tay đặt bay trong bay của mình spam thì mình phải ở intention những nốt mặt ra mình sẽ được cho mình chấm chia thay cái tag bằng như thế đúng thì thấy trong cái code nó cho mình lại trong description ấy một copy description trong các bạn biết coi dùng liên tục